ជាទឹកចិត្តព្រះសង្ឃបន្តក៏សូមចម្រើនពរយុវជនយុវតីដែលតំពាំងស្នើរសីការពារប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមនិងទឹកដីកម្ពុជាយើងទាំងមូលតនេះខ្ញុំគណៈត្រេកអរព្រះគ្រូចៅអធិការស្ដីទីដោយវរៈសង្ឃកម្ពុជាក្រោមដើម្បីយកគំរូនៅប្រជាជនណាចក្រកម្ពុជាមិនដូចព្រះសង្ឃសម្ដេចទៅវងកបាជាតិលោកទឹកដីកម្ពុជាយើងទាំងមូលទេនេះហើយទុករបស់ប្រជាប្រដ្ឋដូចជាទុករបស់ ព្រះសង្ឃតមូលទុករបស់ទឹកដីកម្ពុជាក្រោមដូចជាទឹកដីរបស់ព្រះសង្ឃជាប្រជាជនទាំងមូលនៃប្រជាជាតិណាចក្រកម្ពុជាទាំងមូលថ្ងៃនេះខ្ញុំសូមជម្រាបថ្លែងការមុខឋានទូតយើងប្រសិនបើលោកត្រឹងវិញផងដែលលោកបាននិយាយថាទឹកដីកម្ពុជាក្រោមគឺជាទឹកដីរបស់លោកឯងរមទាំងប្រសាម អង្គរនំបូកដែលសាមគ្គីកាយសុពមូលឆ្នាំថារបស់លោកឯងតើលោកឯងមានអីផ្ដាំញាតិលោកតើលោកចង់ប្រធានមានអីផ្ដាំបានលោកឯងចង់ខ្លាំងប្រវត្តិសាស្ត្រលោកឯងបើកទឹកមូលនេះមុនប្រសងយុវជននិស្សិតអាក្រវិតអ្នកអាក្រវិតបណ្ឌិតកូនខ្មែរទឹកជួយជាមួយកូនជួយតើយើងតើហ៊ានទេទេកូនខ្មែរ ខ្ញុំសូមដើម្បីប្រតិជាតិមិនទូដើម្បីធ្វើឲ្យយើងជួនទេរាប់លោកតាំងវិញផងលោកឯងដឹងហើយជួនជាតិជួនរស់នៅលើទឹកដីកម្ពុជាជាជួនតាមតោប្រវេសនៅក្នុងឆ្នាំ2005ជួនជាតិយួនរស់នៅលើទឹកដីយើងជួនជាតិយួនរបស់នៅលើទឹកដីជួនជាតិយួនរស់នៅលើទឹកដីយើងមានមូលមានប្រាំសែនអ្នកនៅទីនោះមានជាតិចារកម្មយើងមានយោធាពលិ ព្រមទាំងមន្ត្រីរាជការស្ថាប័នធំៗសុខជាជូនជូនទាំងអស់មិនចង់ឲ្យលោកតាំងបន្ទំឯងជាមេកបាត់ទៀតដើម្បីចង់លើកបំបាក់ទឹកដីកម្ពុជាទៀតទេសូមផ្ដាំថាលោកតាំងមិនហងថ្ងៃនេះលោកឯងនិយាយគ្រោះថ្នាក់ធំណាស់ដែលលោកឯងហ៊ានបំភ្លៃប្រវត្តិសាស្ត្ររបស់អាត្មាអាត្មាសុខចិត្តដូចជាជីវិតដូចជាសិនគីរបស់អាត្មាបើលោកតាំងបន្ទំព្រមទាំងមន្ត្រីប៉ូលីស បញ្ញាធានគុកទូជូនសុខចិត្តងប់កាពីឲ្យព្រះសង្ឃយុវជនតវ៉ាដើម្បីប្រទេសជាតិយើងឲ្យគង់គួងមិនថាលោកត្រាំងវត្តផងឯងជាអ្នកនាំស្ថានទូតមួយតំណាងប្រទេសកម្ពុជាប្រទេសយើងទាំងមូលហើយឯងបានលោកឯងនិយាយហិមបំភ្លៃប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមជារបស់លោកឯងលោកឯងមានអ្នកនិយាយខ្មាស់គេទេគេមានប្រវត្តិសាស្ត្រពិតប្រាកដលោកឯងចង់លើកប្រាសាទអង្គរវត្តថែមទៀតទេយើងនឹងស្គាក់ស្លោកមួយលោកបានពោលថា វត្តធម៌លោកជាតិលីវត្តធម៌ព្រះនរាជជាតិការកានអាសាសាជាគោបរមរបស់ជាតិវិន័យនៅលោកនីយជាគោសាសនាការបើអាសាសាបាត់បង់ជាតិក៏អាប់អោនសាប់សូនទៅជាលុបដាច់លុបដោយទេមានព្រះពុទ្ធសាសនាមានជាតិមានជាតិមានព្រះពុទ្ធសាសនាសូមព្រះសង្ឃទាំងឡាយយើងពុះរឹងដើម្បីទុករបស់ប្រជាជាតិគឺទុករបស់ព្រះសង្ឃដូចជាស្លោកមួយលោកបានពោលថា ต้องจำอินเป็นดูไฟมันเรียนปั้นโตเอาใจโยตักไปกัมพูชาเก่านี่หายสมอังกุลจัดได้ยืมเก่าก็ตักไปจะเงาสับจัดยืมปูเชียดเอาไปเชียดยืมยืมไทยเลยเตรียมเตรียมเป็นบานตัดแบนปั้นใจโดยทางไทยใส่ไทยใส่โกนขมายพระสังขมายเติมสมดำเอาซานเอาวางเติมลกแรงวันทองไงนี่อาภาพเพียบเอาดาวเอาซานเอาวาง รบอาตมาบาลติงมุยโลกไอ้มันใจเมาตกยุ่งมุกแข่งตัวยืนสั่งตกมุกไปเชียร์ประวัติโลกไอ้เครือข่ายของไอ้จำไม่ตีไปโลกไอ้เคยสั่งตัวให้เมียนเลี้ยงยาสอจะปั๊บรัฐบาลเต็มใจจำไม่ตีไปยังเตรียมเตี้ยตั้งใจจะมีเชื้อเก่าเชื้อตั้งใจเราบอกใครทำทำนี่ประสันไปชุนเชียร์ยุ่งเห็นเอาตกมาไปเชียร์ประวัติ ពីថ្ងៃទេដូចនេះមិនឲ្យលោកឯងមកសម្លាប់ដូចជាកម្មជាក្រោមលោកគ្រូអាត្មាសែនគួយចាក់ក្បាលទេប្រាប់លោកឯងទៅហើយកូនខ្មែរប្រសងមិនពុះដើម្បីទេសនាអំពើណាការហើយគេអាចឲ្យយើងនោះទេប្រាប់លោកឯងទៅហើយអាត្មាធ្លាប់ទៅជា
ប្រសាងខ្មែរទាំងឡាយដែលតាពីយុទ្ធភូមិយើងនឹងហើយជួបជុំគ្នា